بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم ពុំមួយស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកះរបស់យើងថ្ងៃនេះគឺយើងកំពុងតែស្ថិតនៅក្នុងគីតាបសាកាគីតាបលគីតាបសាកាជាតទៅនឹងបញ្ហាសាកាហើយចាត់ទុកថានេះក៏ជាមេរៀនចុងក្រោយនៅក្នុងការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមនោះគឺមិសអាឡាដែលនិយាយអំពីសមាសភាពដែលមិនត្រូវផ្ដល់សាកាឲ្យជាងមេរៀនកន្លងមកនេះគឺយើងបានរំលឹកគ្នាហើយអំពីសមាសភាពទាំង8ដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានសូរ៉ាតោបាអាយ៉ាទី60អំពីសមាសភាពដែលមានសិទ្ធិទទួលសាកាមានន័យថាយើងអាចឲ្យសាកាដែលយើងជាប់ទៅឲ្យសមាសភាពនោះបានប៉ុន្តែខាងក្រោមនេះឬក៏មេរៀននេះគឺនិយាយផ្ទុយអំពីមេរៀនខាងដើមចឹងសមាសភាពទី1ដែលមិនត្រូវផ្ដល់សាកាត់ឲ្យគាត់នោះគឺសមាសភាពដែលជាអ្នកមានហើយនឹងជាអ្នកដែលមានលទ្ធភាពរកមានន័យថាគាត់មិនមែនជាអ្នកខ្វះខាតជាអ្នកក្រីក្រទេគឺផ្ទុយពីអ្នកខ្វះខាតនិងអ្នកក្រីក្រគាត់ជាអ្នកមានជីវភាពគ្រប់គ្រាន់ចឹងគឺសមាសភាពនេះដាច់ខាតមិនត្រូវផ្ដល់សាកាត់ឲ្យទេបើផ្ដល់ឲ្យក៏មិនគ្រប់លក្ខខណ្ឌគឺមិនត្រូវដែរមានន័យថាដោយសារតែរ៉ាស៊ូលុលឡោះសាឡាមបានបានហាមចំពោះបញ្ហានេះដោយដែលប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ឌុនសឡាមដែលលោកបានមានប្រសាសន៍ថាឡាហដ្ឍហ្វីហ្វីហាលីហ្គានីយិនវ៉ាឡាកូវីយិនមុកតាស៊ីបមានន័យថាហ្សាកាត់ហ្វីត្រាស់នេះគឺគ្មានចំណែកសម្រាប់ហ្សាកាត់ទូទៅមិនហ្សាកាត់ហ្វីត្រាស់ទេគឺហ្សាកាត់ទូទៅនេះគឺគ្មានចំណែកសម្រាប់អ្នកមានហើយនឹងអ្នកដែលមានកម្លាំងខ្លាំងពូកែហើយអាចរកចំណូលបាននោះទេជានេះគឺជាផ្ោះតាងយ៉ាងច្បាស់ពីនប៊ីយើងមូហាម៉ាត់ឌុនសុលឡាឡោះសាឡាមជុំវិញបញ្ហានេះជាងក៏មានចងល់មួយដាក់ជាសំណួរថាចុះចំពោះអ្នកដែលអាមីលឬអ្នកដែលជាពាក់បំណុលគេដោយមេរៀនដែលយើងបានលើកឡើងកន្លងមកនោះប៉ុន្តែវាមានលក្ខខណ្ឌអ្នកដែលធ្វើការឲ្យថ្នាក់ដឹកនាំអ៊ីម៉ាំសម្រាប់ការប្រមូលសាកាតឬក៏អ្នកដែលជាពាក់បំណុលគេប៉ុន្តែគាត់មានលទ្ធភាពគាត់អាចគេហៅថានៅមានកម្លាំងពលំខ្លាំងខ្លះប៉ុន្តែក្នុងករណីដែលគាត់ជួបបញ្ហាអញ្ចឹងឬក៏សម្រាប់អ្នកដែលត្រូវគេបានតែងតាំងឲ្យដើរប្រមូលសាកាតនេះគឺគាត់មានសិទ្ធិទោះបីគាត់ជាអ្នកមានក៏ដោយអញ្ចឹងកន្លែងអ្នកជាពាក់បំណុលគេនេះគឺយើងបានរំលឹកឲ្យថាក្នុងករណីដែលគាត់អាចថាបំណុលរបស់គាត់កើតឡើងពីការដោះស្រាយរវាងទំនាស់អ្នកអ៊ីស្លាមនិងអ៊ីស្លាមឬក៏ដើម្បីគេហៅថារំដោះគេហៅថាបញ្ហាកុំឲ្យមានកើតឡើងនោះហើយគាត់ចំណាយលុយចំណាយការរហូតដល់មានការជាពាក់គេប្រើប្រាស់ក្នុងករណីនេះគឺយើងគាត់មានសិទ្ធិទទួលយកសាកាត់នេះក្នុងករណីគាត់មានទទួលសាកាត់ដើម្បីសងគេវិញមានន័យថាការជាពាក់របស់គាត់ហ្នឹងគឺគាត់ត្រូវសងអញ្ចឹងករណីនេះទោះបីជាគាត់និយាយថាមានកម្លាំងខ្លាំងមានលទ្ធភាពក្នុងអាចរកចំណូលក៏ដោយប៉ុន្តែក្នុងករណីដែលគាត់ចំណាយរបៀបនេះ
ក្នុងអំពើល្អរបៀបនេះគឺអាចទទួលសកាត់ដើម្បីដោះស្រាយបញ្ហានឹងបាននេះគឺជាសមាសភាពទី1ដែលច្បាប់ហាមមិនត្រូវផ្ដល់ឲ្យករណីឬក៏សមាសភាពទី2គឺសមាសភាពនេះគឺមានការឃីលាប់គ្នាដែរគឺតកតោនឹងបញ្ហាឪពុកនឹងកូនចៅនឹងយាយមានន័យថាប្រសិនបើករណីឪពុកក្រកូនជាអ្នកដែលមានជីវភាពទូទាដែលរហូតដល់ជាប់សកាត់ផ្ទុយទៅវិញប្រសិនបើកូនជាអ្នកក្រឪពុកមានជីវភាពទូទារហូតដល់ជាប់សកាត់សួរថាការហូតសកាត់របស់ឪពុកឲ្យទៅកូនឬក៏ហូតសកាត់របស់កូនទៅឲ្យទៅឪពុកឬក៏ចៅឲ្យទៅយាយទៅតាឬក៏តាដែលជាអ្នកមានឲ្យមកចៅឬក៏ចៅចៅទួតចឹងទៅថាតើហុគមវាបានឬក៏អត់ក្នុងមិសអាឡាស់នេះគឺអ៊ូឡាម៉ាបានបញ្ជាក់ប្រាប់ថារវាងឪពុកនឹងកូនកូននឹងឪពុកចៅនឹងតាតានឹងចៅឬក៏យាយអីនេះគឺកុំហូតសកាត់ឲ្យមានន័យថាសកាត់កុំផ្ដល់ឲ្យដោយសារអីដោយសារករណីថាកតបកិច្ចរបស់កូនកាលណាកូនជាអ្នកដែលមានជីវភាពទូទាត្រូវតែផ្គត់ផ្គង់ឪពុកជាការចាំបាច់ដូចគ្នាដែរឪពុកកាលណាគាត់ទូទាកូនខ្វះខាតគឺកូនឪពុកត្រូវតែគ្រប់គ្រងកូនតាមរយៈនៃការផ្ដល់ណាហ្វកោះចៅនឹងយាយយាយនឹងចៅចៅនឹងតាតានឹងចៅគឺដូចគ្នាអញ្ចឹងករណីនេះហេតុអីបានជាអ៊ូឡាម៉ាលើកឡើងថាមិនត្រូវប្រសកាត់ឲ្យព្រោះកតបកិច្ចដែលសមាសភាពទាំងពីរនេះយើងហៅថាយើងនិយាយថាដៃគូទៅចុះទាំងពីរនេះគឺមានសមាសភាពឬក៏មានតួនាទីជាអ្នកដែលត្រូវផ្គត់ផ្គង់ដែលជាការចាំបាច់អញ្ចឹងកាលណាគាត់ផ្ដល់សកាត់ឲ្យគឺវាជ្រុះអាការចាំបាច់នឹងហើយឧទាហរណ៍ថាកូនជាអ្នកដែលធូធាឪពុកជាអ្នកខ្វះខាតកូនធូធារហូតដល់ជាប់សកាត់អញ្ចឹងកាលណាឪពុកខ្វះខាតឪពុកក្រីក្រគឺកូនបើយឹបត្រូវតែផ្ដល់ណាហ្វកោះជាការចាំបាច់ដល់ឪពុកអញ្ចឹងកាលណាគាត់ហូតសកាត់យកសកាត់របស់គាត់នេះឲ្យទៅឪពុករបស់គាត់មានន័យថាកាលណាឪពុកគាត់គ្រប់គ្រាន់ហើយគាត់មិនមានសិទ្ធិទទួលយកសកាត់ទៀតទេអញ្ចឹងវាត្រូវជាបាត់គេហៅអើមិនត្រូវណាហ្វកោះទៀតទេកាលណាគាត់គ្រប់គ្រាន់ហើយអញ្ចឹងវាត្រូវជាបាត់ភារកិច្ចរបស់គាត់ដំបូងនោះគឺការចិញ្ចឹមឪពុកអញ្ចឹងករណីនេះបានជាអ៊ូឡាម៉ាលើកឡើងថាអត់បានទេរាល់ការហូតសកាត់ឲ្យទៅអ្នកណាក៏ដោយដែលខ្លួនមានកតបកិច្ចត្រូវតែណាហ្វកោះចិញ្ចឹមជាការចាំបាច់គឺការហូតសកាត់នេះគឺអត់សះទេឲ្យទៅអ្នកហ្នឹងគឺអត់សះទេករណីប្តីប្រពន្ធក៏ដូចគ្នាដែរប្រពន្ធភារកិច្ចប្តីភារកិច្ចរបស់គាត់គឺត្រូវតែចិញ្ចឹមប្រពន្ធណាហ្វកោះជាការចាំបាច់នៅក្នុងសាសនាអ៊ីស្លាមពុស្ត្រីភេទគឺមិនតម្រូវឲ្យគាត់ជាអ្នកដែររកស៊ីចិញ្ចឹមទេព្រោះភារកិច្ចកាលណាគាត់មានប្តីគឺប្តីជាអ្នកចិញ្ចឹមអញ្ចឹងកាលណាប្តីនេះមានបើយឹបត្រូវណាហ្វកោះអញ្ចឹងកាលណាគាត់ជាប់សកាត់គាត់យកសកាត់នេះជំនួសណាហ្វកោះគឺអត់បានទេអត់បានទេដាច់ខាតអត់បានទេករណីនេះហើយដែលអ៊ូឡាម៉ាបានលើកឡើងគឺថាភាកច្រើនថាអត់បានទេប៉ុន្តែមានទស្សនៈអ៊ូឡាម៉ាខ្លះដែលលើកឡើងថាក្នុងករណីដែលពុកក្រគឺចូលទៅសមាសភាពដែលជាអ្នកក្រអញ្ចឹងកាលណាគាត់ចូលទៅសមាសភាពជាអ្នកក្រគឺអាចផ្ដល់ឲ្យបានព្រោះគាត់ជាដូចអរិយបជាប្រាប់ថាអ្នកខ្វះខាតអ្នកក្រខ្សត់អ្នកខ្វះខាតអ្នកក្រីក្រអ្នកអីប្រមាណ8សមាសភាពហ្នឹងអានេះគឺការលើកឡើងរបស់អ៊ូឡាម៉ាមួយចំនួនថាឲ្យទៅបានប៉ុន្តែជាការល្អតកតូននឹងបញ្ញាកូននឹងឪពុកនឹងកូនចៅនឹងតាចៅនឹងយាយយាយនឹងតាយាយនឹងចៅឬក៏តានឹងចៅនេះគឺគួរតែកុំផ្ដាល់កុំយកសកាត់ទៅឲ្យអីដើម្បីជៀសវាងការខិលឹបមានការលើកឡើងរបស់ទស្សនៈផ្សេងអញ្ចឹងយើងកុំគិតថាបើសិនជាកូនជាអ្នកធុធាហើយ
កុំដើម្បីភាពចំណេញមិនផ្ដាល់ឲ្យគាត់នៅការណាហ្វកោះដែលជាការចាំបាច់បែរទៅយយសកាត់ដើម្បីជំនួសកុំដូច្នេះអីចិញ្ចឹមចិញ្ចឹមគាត់ពួកគាត់ជាអ្នកដែរមានគុណជាអ្នកដែរត្រូវភារកិច្ចរបស់យើងដូចគ្នាដែររវាងឪពុកនិងកូនបើសិនជាឪពុកជាអ្នកធូធាកុំដើម្បីភាពចំណេញយកសកាត់ជំនួសអាការការណាហ្វកោះការផ្គត់ផ្គង់ប្រចាំថ្ងៃដែលតួនាទីរបស់ឪពុកនោះឯងចឹងដើម្បីជៀសវាងថាគេឡើយគឺត្រូវតែជៀសវាងបញ្ហានេះនេះជាសមាសភាពទី2ដោយឡែកសមាសភាពទី3គឺយើងដឹងហើយថាគូហ្វើគឺអ្នកដែលមិនមែនអ៊ីស្លាមអ្នកដែលមិនមែនអ៊ីស្លាមនេះគឺដាច់ខាតយើងមិនអាចឲ្យសកាត់បានទេមិនអាចឲ្យសកាត់បានទេចឹងបានជាយើងតែងតែសង្កេតឃើញថាកញ្ចប់អាហារខ្លះឬក៏ការជំនួយឬក៏ការផ្ដល់ជាសម្បទានជំនួយទៅដល់អ្នកក្រីក្រនេះគឺលុយកាក់ខ្លះជាលុយសកាត់ចឹងគឺមានការកំណត់សមាជិកភាពដែលត្រូវទទួលចឹងទាមទារឲ្យអ្នកដែលទទួលខុសត្រូវក្នុងការអញ្ជើញមនុស្សដើម្បីមកទទួលអំណោយនេះត្រូវសួរឲ្យបានច្បាស់ថាតើវាជាលុយសកាត់ឬក៏អត់ព្រោះលុយសកាត់វាពាក់ព័ន្ធទៅនឹងអ្នកដែលទទួលមានសិទ្ធិទទួលនិងអ្នកដែលមិនមានសិទ្ធិទទួលអញ្ចឹងកន្លែងនេះគឺជាការជួបការលំបាកដែររវាងថ្នាក់ដឹកនាំដែលនៅក្នុងតាមភូមិតាមស្រុកគឺគាត់ត្រូវទទួលការស្ដីបន្ទោសអំពីប្រជាជននៅក្នុងភូមិថាហេតុអីបានអំណោយមិនឲ្យគាត់តែអំណោយខ្លះវាជាចំណងមានន័យថាគេមានចំណងរួចស្រេចជាលក្ខណៈច្បាប់ដូចជាសកាត់ជាដើមកាលណាអ្នកដែលធូរធារទទួលយកអត់បានទេហើយពុះមួយអ៊ីស្លាមដែលជាអ្នកដែលមានជីវភាពធូរធារហើយគ្រប់គ្រាន់ហើយកុំទាមទារអីព្រោះនេះជាសិទ្ធិរបស់អ្នកក្រីក្រជាកម្មសិទ្ធិរបស់អ្នកក្រីក្រដែលច្បាប់បានកំណត់មកហើយអ្នកក្រីក្រនោះក៏ជាបងជាប្អូនរបស់យើងជាពុះមួយរបស់យើងជាឪពុកម្ដាយរបស់យើងជាអ្នកជិតខាងរបស់យើងអញ្ចឹងកុំចំណាយនឹងគាត់អីព្រោះកាលណាគាត់ទទួលបានវារួចភារកិច្ចរបស់យើងដែលយើងត្រូវចិញ្ចឹមគាត់នេះពួកអ្នកខ្លះគាត់គិតថាគាត់ធូរធារគាត់មានបានអ្នកណាក្រអ្នកណាខ្សត់អ្នកខ្វះខាតអីមិនបាច់មើលទេអត់ទេអ៊ីស្លាមមិនអាយទេគឺអ៊ីស្លាមជាពុះមួយនឹងគ្នាកាលណាយើងឃើញអ្នកខ្វះខាតហើយយើងអត់ជួយទេទុកគាត់រហូតដល់ដុនដាបគឺយើងក៏ទុសាដែរព្រោះពេលដែលអល់ឡោះប្រោសរីស្គីឲ្យនេះគឺអល់ឡោះបានដាក់លក្ខខណ្ឌក្នុងការប្រោសរីក្នុងការដែលអល់ឡោះប្រោសរីស្គីឲ្យមានការចែកចាយជាការចាំបាច់ដូចបញ្ហាសកាត់នេះជាដើមចឹងពេលណាហើយដែលអ្នកក្រីក្រទោះបីមិនមែនជាសាច់ញាតិរបស់យើងទោះបីមិនមែនជាខ្លួនយើងក៏ដោយដែលគាត់ទទួលបានយើងអស់ទៅចឹងការអំណោយខ្លះវាជាលក្ខខណ្ឌមួយដែលច្បាប់កំណត់មកថាក្រៅពីសមាជិកនោះទទួលយកអត់បានទេចឹងទៀមទីឲ្យមានការយោគយល់ទៅលើថ្នាក់ដឹកនាំព្រោះបើមិនដូច្នេះទេទទួលនឹងការលំបាកហើយវាចូលរួមទស្សនាទាំងអស់គ្នាចូលរួមទស្សនាទាំងអស់គ្នាទី4នេះគឺពាក់ព័ន្ធនឹងសិទ្ធិរបស់ក្រុមគ្រួសាររបស់នប៊ីបើនៅវាជាអតីតកាលវាហួសទៅហើយតែសម្រាប់យើងនេះគឺយើងគួរតែរំលឹកដើម្បីជាមេរៀនឲ្យដឹងថាតើសមាជិកឬក៏ក្រុមគ្រួសាររបស់នប៊ីណាដែលមិនមានសិទ្ធិទទួលសកាត់គឺក្រុមគ្រួសាររបស់នប៊ីនេះគឺអ៊ុលម៉ាបានលើកឡើងថាមិនត្រូវផ្ដល់សកាត់ឲ្យទេដោយសារអីដោយសារថានប៊ីមូហាម៉ាត់ដូសាឡាមដូចជាក្រុមគ្រួសាររបស់លោកគឺសិទ្ធិតែជាអ្នកដែលមនុស្សដែលគេហៅថាសមាជិកដែលអល់ឡោះលើកតម្កើងខ្ពង់ខ្ពស់ណាស់ខុសពីប្រជាជនដទៃហើយប្រសាសន៍របស់នប៊ីមួយបានលើកឡើងថាអ៊ីនណាហាឡាតហ៊ីលូលីអាលីមូហាម៉ាឌីនវអ៊ីនណាម៉ាហ៊ីអោសាខនាស់ចង់និយាយថាប្រកាសហ្សាកាត់នេះមិនហាឡលសម្រាប់ក្រុមគ្រួសារមូហាម៉ាត់ទេពីព្រោះថាហ្សាកាត់នេះវាជាចាត់ទុកជាបំណុលមួយដែលមនុស្សត្រូវតែសងអល់ឡោះជាម្ចាស់យើងនិយាយភាសានៃរបស់វាចង់និយាយថាដោយសារមនុស្សនឹងសាងនៅបាបកម្មខុសឆ្គងពាក្យសម្ដីកាយវិការ
ឬក៏ការគិតខាស់ដែលនាំឲ្យខុសឆ្គងហ្នឹងគឺជាហ្សាកាត់នេះដើម្បីជំរះសម្អាតអបាបកម្មហ្នឹងអញ្ចឹងវាជាគេហៅថាចាត់ទុកដូចជាការរំដោះគ្រោះរំដោះទោសពៃដែលខ្លួនមានអញ្ចឹងជំនួសដោយអាហ្នឹងគឺក្រុមគូសានបីគឺអត់ទទួលយកបានទេមានន័យថាវាជាឋានៈមួយទៀតរបស់ហ្នឹងអញ្ចឹងអត់ទេប៉ុន្តែក្រុមគូសារបស់នប៊ីគឺមានការខិលះរវាងបនុហាស៊ីមហើយនិងបនុអាប់ឌុលមូតាលីមអ៊ូលាម៉ាបានលើកឡើងថាដែលត្រឹមត្រូវនេះគឺអម្បូររបស់បនុហាស៊ីមទេដែលត្រូវច្បាប់ហាមថាមិនត្រូវទទួលសកាតដល់ខ្លាចអាប៊ូបនុអាប់ឌុលមូតាលីមនេះគឺអត់ខុសទេបនុតាលីមមូតាលីមនេះគឺអត់ខុសទេមានន័យថាគាត់ជាអ្នកក្រីក្រទទួលយកបានដូចគ្នាដែរសមាជិកមួយទៀតគឺអ្នកដែលបំរើទៅលើក្រុមគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សាឡាមក៏ចូលនៅក្នុងច្បាប់ជាអ្នកដែលមិនត្រូវទទួលសកាត់ហើយមិនត្រូវផ្ដល់ឲ្យដែរព្រោះនប៊ីលោកបានមានប្រសាសន៍ថាអ៊ីនសដកតាឡាតហិលលណាវ៉ាអ៊ីនម៉ាវ៉ាលីអលកោមីនអំហ្វូស៊ីហឹមមានន័យថាពិតប្រាកដណាស់ការសដកាសកាត់នេះគឺមិនហាឡាលសម្រាប់ពួកយើងហើយប្រាកដណាស់បំរើរបស់ក្រុមណាមួយនោះគឺវិធិដ្ឋនៅក្នុងចង្កោមក្រុមនោះដែរចឹងមានន័យថាបើក្រុមគ្រួសាររបស់នប៊ីបនុហាស៊ីមមិនទទួលយកមិនអាចទទួលយកសកាត់បានដូចគ្នាដែរអ្នកដែលបំរើរបស់លោកក៏មិនអាចទទួលយកសកាត់បានដែរនេះគឺជាអ្វីដែលអ៊ូលាម៉ាបានលើកឡើងអំពីបញ្ហាថាសមាជិកមួយចំនួនដែលយើងដែលមិនត្រូវផ្ដល់មិនត្រូវផ្ដល់សកាត់ឲ្យដូចគ្នាដែរនៅក្នុងមីសអាឡាស់មួយទៀតចុងក្រោយបំផុតនេះគឺបញ្ហាថាតើសកាត់យើងអាចដូរទីតាំងកន្លែងដែលហូតសកាត់បានឬអត់ឧទាហរណ៍ថាពេលបច្ចុប្បន្ននេះយើងឃើញថាយើងឧទាហរណ៍ថាបុគ្គលខ្លះគាត់ទៅធ្វើការងារក្រៅប្រទេសអញ្ចឹងដល់ថ្ងៃដែលហូតសកាត់ហ្វីត្រាស់ក្តីឬក៏សកាត់ដែលគាត់មានលុយមានកាក់ច្រើនគ្រប់គ្រាន់ក្តីដែលគាត់ត្រូវហូតសកាត់សួរថាចាំបាច់ត្រូវតែហូតកន្លែងដែលគាត់រស់នៅហ្នឹងឬក៏អាចបញ្ជូនសកាត់ហ្នឹងមកប្រទេសរបស់គាត់ឧទាហរណ៍ភូមិស្រុករបស់គាត់ដែលគាត់ត្រូវការឬក៏ទៅតំបន់ផ្សេងក្រៅពីតំបន់ដែលខ្លួនរស់នៅនិយាយភាសាសាមញ្ញកាលនេះគឺមានការលើកឡើងរបស់អ៊ូឡាម៉ាថាអាចឲ្យបានមានន័យថាអាចបដូរទីតាំងកន្លែងដែលខ្លួនរស់នៅសម្រាប់ចេញសកាត់នឹងអាចហូតសកាត់នេះគឺប៉ុន្តែសម្រាប់តំបន់ផ្សេងឬសម្រាប់ប្រទេសផ្សេងបានប៉ុន្តែក្នុងករណីដែលថាតំបន់ដែលខ្លួនរស់នៅនោះមិនមានអ្នកដែលមានសិទ្ធិឬក៏មានអ្នកដែលត្រូវផ្ដល់សកាត់ឲ្យចង់និយាយថាគាត់ធូរធារជាជនរបស់គាត់ឬក៏តំបន់ដែលគាត់រស់នៅនឹងក៏អត់មានអ្នកដែលទទួលសកាត់ទេអ្នកទូទាឬក៏មានអ្នកទទួលសកាត់ក៏ប៉ុន្តែមានអ្នកចេញសកាត់នឹងវាច្រើនមានអ្នកគ្របដណ្ដប់ទៅគឺថាអាចគ្រប់គ្រាន់ណាហើយក្នុងពេលដែលតំបន់ដែលគាត់ចង់បញ្ជូនមកនេះឬក៏ភូមិស្រុករបស់គាត់នេះត្រូវការច្រើនជាងមានអ្នកតម្រូវការច្រើនជាងតើទៅនឹងបញ្ហាជំនួយដែលយើងនិយាយភាសាសាមញ្ញថាក្រជាងចឹងទៅចុះចឹងក្នុងករណីនេះអ៊ូឡាម៉ាបានលើកឡើងថាការព្រះសកាត់ឬក៏ដូរទីតាំងសកាត់បញ្ជូនសកាត់មកកន្លែងផ្សេងនេះគឺហូកុំវាបានហូកុំវាបានចឹងនេះក៏ជាមសាឡាស់មួយដែលបងប្អូនយើងតែងតែសួរឬក៏មានចម្ងល់ព្រោះយើងឃើញថាពេលខ្លះសាច់ញាតិរបស់គាត់នៅឆ្ងាយណែបញ្ជូនសកាត់មកអីមកអញ្ចឹងមកដើម្បីចែកចាយឬបានឬក៏អត់ហូកុំវាក៏ឧឡាម៉ាបានលើកឡើងថាបានប៉ុន្តែដូចនិយាយមិញគឺករណីថាតំបន់នោះវាអត់មានតែបើសិនជាតំបន់នោះមានអ្នកតម្រូវការដែរការទេសនារបស់ឧឡាម៉ាបានលើកឡើងថាគួរតែចេញឬក៏តម្រូវឲ្យចេញនៅកន្លែងដែលខ្លួនរស់នៅជាការប្រសាជាការប្រសាជាងបញ្ជូនមកកន្លែងផ្សេងនេះគឺជាមសាឡាស់មួយចំនួនដែលតកតូននឹងបញ្ហាហ្សាកាត់ហើយដែលមសាឡាស់ចុងក្រោយនេះគឺហ្សាកាត់ហ្វីត្រាស់ហើយវាជាចាត់ទុកជាមេរៀនចុងក្រោយនៅក្នុងបើហ្សាកាត់នេះឯង
សូមព្រះអម្ចាស់ Subhanahu Taala អល់ឡោះផ្ដល់រេស្គីឲ្យពួកយើងច្រើនច្រើនហើយជាពិសេសគឺសម្រាប់អ្នកដែលប្រកាន់ខ្ជាប់នៅការចេញ zakat ទៅតាមក្បួនច្បាប់ឬក៏បានទៅតាមការកំណត់របស់អល់ឡោះ Subhanahu Taala ព្រោះដូចដែលយើងបានរំលឹកហើយថា zakat នេះការហូត zakat នេះវាទាល់តែអ្នកនឹងមានជំនឿនឹងអល់ឡោះជាម្ចាស់ហើយវាជារុកន់មួយក្នុងចំណោមរុកន់អ៊ីស្លាមហើយប្រសិនបើបុគ្គលដែលអត់មានជំនឿទេគាត់កំណាញ់ពេកគាត់គិតថាការហូត zakat នេះគឺបាត់បង់ទ្រព្យសម្បត្តិរបស់គាត់ដែលគាត់ភ្លេចគិតថាអល់ឡោះជាម្ចាស់សងមកវិញនោះគឺហូតអត់រួចទេហូតអត់ចេញអត់ចេញទេមួយចង់ហូត zakat មួយទាញមកវិញមួយចង់ហូត zakat ខាងនេះចង់ហូត zakat មួយទាញមកវិញអញ្ចឹងកាលណាតកតោនឹងបញ្ហា zakat នេះគឺតកតោនឹងភាពជឿជាក់ដល់ពិតប្រកបហើយវាជារឿងពិតអ្នកដែលប្រកាន់ខ្ជាប់អល់ឡោះនឹងថែមរីស្គីឲ្យយើងសូមព្រះអល់ឡោះឲ្យប្រោសរីស្គីឲ្យច្រើនច្រើនសម្រាប់បងប្អូនដែលជាអ្នកមូស្លីមក៏ដូចជាមនុស្សទូទៅប៉ុន្តែសម្រាប់អ្នកដែលប្រកាន់ខ្ជាប់សូមអល់ឡោះបង្កើនរីស្គីពួកគេឲ្យបានច្រើនច្រើនហើយសូមអល់ឡោះចងអល់បង្ហាញឬក៏បំភ្លឺចិត្តរបស់គេឲ្យពួកគេប្រតិបត្តិឲ្យបានពិតប្រកបនៅក្នុងការប្រតិបត្តិ zakat នេះព្រោះមានអ្នកដែលតម្រូវការហើយក៏វាជាកាតព្វកិច្ចរបស់អ្នកដែលគាត់មានទូធាផងដែរ هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته